ត្រីខឆាជាមួយគ្រឿងអានេះណាអានឹងគេចង់ឲ្យត្រីខអត់បាយគេស្រង់សាច់ត្រីទុកសិនណាឃើញទេហើយអានេះទឹកត្រីខអានឹងក្នុងនឹងយើងលាយដូចយើងឆាចឹងនិយាយទៅអានឹងណាភ្លក់មើលល្មមដូចយើងឆាចឹងណាហើយយកមកកូរលើភ្លើងណាចាំក្តៅតិចចាំចាក់គ្រឿងចូលអានឹងក្តៅយើងភ្លក់វាឲ្យល្មមភ្លក់ឲ្យល្មមចាំចាក់គ្រឿងមិនស្រួលទេនេះធ្វើដៃមួយថតមួយនេះឃើញទេកូរវាចាំបន្តិចទៀតចាំដាក់ត្រីភ្លក់ឲ្យល្មមភ្លក់ឲ្យល្មមហើយចាំដាក់ត្រីចូលក្តៅណានេះរៀបត្រីចូលបានទេណាដាក់ត្រីចូលហើយអត់យូរទេនេះឲ្យត្រីក្តៅតិចបានហើយកុំឲ្យទុកយូរពេកវាប្រៃឆ្អិនណានេះឆ្អិនណាយ